ដែលត្រូវជាសម័យនៃបុណ្យនិងជាសហការីនៃបុណ្យដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យការប្រាក់រស្មីសាមគ្គីនិងបញ្ចុះបឋមសិលាកសាងសាលាធម្មសភានាវត្តសំរិទ្ធិវង្សហៅវត្តក្រាំងតមុងនេះដោយសេចក្តីរាប់អាននិងដោយសេចក្តីជ្រះថ្លាទៅតាមផ្លូវនៃព្រះធម៌ចម្រើនពរញាតិញោមពុទ្ធបរិស័ទហើយជាពិសេសក្នុងថ្ងៃនេះជាឱកាសហើយជាពិសេសជាពេលវេលាមួយដែលញាតិញោមពុទ្ធបរិស័ទអាចប្រកបដោយសេចក្តីជ្រះថ្លាហើយជាពិសេសឆ្លៀតឱកាសធ្វើចិត្តឲ្យស្ងប់ណាចឹងញាតិញោមពុទ្ធបរិស័ទជ្រះថ្លាសពសាធុការអនុមោទនីចឹងញាតិញោមសម្រួលអេយ៉ាប័តហ្នឹងឯងញោមពេនបានក៏ពេនញោមអង្គុយទៀបបានក៏អង្គុយអង្គុយយ៉ាងម៉េចបានសម្រួលអេយ៉ាប័តហ្នឹងឲ្យស្រួលហ្នឹងហើយព្រោះពេលនេះគឺត្រូវការស្ងាត់ដើម្បីនឹងស្ដាប់នៅព្រះសទ្ធំដែលសម្ដែងដោយធម្មកថាពីព្រះអង្គដើម្បីនាំមកនៅប្រយោជន៍បង្កើននៅសេចក្តីជ្រះថ្លាដែលម្ចាស់ទានខំប្រឹងអញ្ជើញមកតាំងពីទីជិតទីឆ្ងាយដើម្បីនឹងមកចូលរួមក្នុងកម្មវិធីបុណ្យការប្រាក់រស្មីសាមគ្គីនិងបញ្ចុះបឋមសិលាវត្តសំរិទ្ធិវង្សហៅវត្តក្រាំងតមងយើងនេះចឹងញាតិញោមសម្រួលឲ្យជាពិសេសបើកសោតាដើម្បីឲ្យអារម្មណ៍ដែលជាសមាទិដ្ឋិឬហៅថាទិដ្ឋិដែលត្រង់ឆ្ពោះទៅរកមគ្គនិងផលឬអដ្ឋង្គិកមគ្គទាំង8ដើម្បីបានជាប្រយោជន៍ចឹងជាពិសេសក្នុងឱកាសនេះហើយតាក់ទងជាមួយនឹងរឿងកម្មវិធីបុណ្យការប្រាក់ដែលញាតិញោមពុទ្ធបរិស័ទសប្បុរសជនប្រុសស្រីបានអញ្ជើញចូលរួមក្នុងថ្ងៃនេះជាពិសេសមុននឹងចូលដល់រឿងបុណ្យផ្កាចម្រើនពរញាតិញោមពុទ្ធបរិស័ទបញ្ជាក់ជូនញាតិញោមឲ្យលើកក្នុងប្រសូត3ដកមួយយកមកសម្ដែងដើម្បីបានជាប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទនិងការក្រើនរំលឹកដល់ញាតិញោមពុទ្ធបរិស័ទទាំងទីជិតនិងទីឆ្ងាយថ្វីត្បិតសពសត្វទាំងឡាយដែលកើតនៅក្នុងអភាជលាលោកយើងនេះគ្រប់សពសត្វតែងមានកម្មជារបស់ខ្លួនគ្រប់សពសត្វតែងមានសម្ពាយបុណ្យជារបស់ខ្លួនគ្រប់សពសត្វតែងមានទង្វើល្អនិងអាក្រក់ជារបស់ខ្លួនជាធម្មតាប៉ុន្តែនៅក្នុងប្រសូត3ដកមួយទៀតលោកសម្ដែងនៅក្នុងភាគ29សេចក្តីស្លាប់ដែលនឹងចិត្តមកដល់ឬជារាដែលនាំទៅរកសេចក្តីស្លាប់បុគ្គលជាម្ចាស់គួរគប្បីជញ្ជូនទ្រព្យចេញអំពីភ្លើងដែលទៀបនឹងឆេះចឹងប្រសិនបើជារាចិត្តមកដល់វានាំទៅរកសេចក្តីស្លាប់ចឹងញាតិញោមគួរគប្បីបញ្ញាប់បញ្ញាលជញ្ជូនទ្រព្យចេញពីផ្ទះហើយជាពិសេសកលេចមើលញាតិញោមពុទ្ធបរិស័ទទាំងទីជិតនិងទីឆ្ងាយកំពុងតែមនីមនីប្រញាប់ប្រញាលមិនបង្អង់ដៃបង្អង់ជើងប្រញាប់ជញ្ជូនទ្រព្យចេញអំពីភ្លើងដែលវាបំរុងនឹងឆេះយកទៅតម្កល់ទុកក្នុងទីទួលដ៏ល្អឬហៅថាញោមបានជញ្ជូនទ្រព្យរបស់ញាតិញោមយកទៅដាក់នៅធនាគារព្រះនឹងបញ្ជាក់ឲ្យងាយយល់ណាញោមយកទៅដាក់នៅធនាគារព្រះហើយបានសំណុកបើកចេញមកវិញ នេះគឺជាចិត្តដែលជាសមាទិដ្ឋិដែលញាតិញោមពុទ្ធបរិស័ទគូគប្បីធ្វើហើយជាពិសេសជាផ្លូវដ៏ត្រង់ដែលញាតិញោមពុទ្ធបរិស័ទដើរទៅហើយនឹងឆាប់ដល់គោលដៅណាគឺជាដំណើរដ៏ត្រង់សម្រាប់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាជាពិសេសញាតិញោមពុទ្ធបរិស័ទហើយក្នុងថ្ងៃនេះអញ្ជើញចូលរួមសុទ្ធតែញាតិញោមដែលជ្រះថ្លាហើយញាតិញោមដែលកំពុងតែជញ្ជូននូវទ្រព្យរបស់ខ្លួនឯងតែបើសិនបើញាតិញោមទុកទ្រព្យនោះនៅក្នុងផ្ទះរបស់ញាតិញោមបន្តិចទៀតភ្លើងឆេះផ្ទះហើយមែនទេញាតិញោមចឹងទ្រព្យសម្បត្តិដែលនៅក្នុងរាងកាយរបស់យើងយើងអាចទ្រទ្រង់បានតែរាងកាយរបស់យើងមិនទាន់ឆេះទេចឹងញាតិញោមត្រឡប់មកវិញយើងត្រូវជញ្ជូនទ្រព្យនោះដាក់ទីទួលសុវត្ថិភាពគឺយកទ្រព្យនោះយកមកកប់ទុកក្នុងព្រះពុទ្ធសាសនាដើម្បីបានជាប្រយោជន៍ហើយជាពិសេសបង្កើតបានជាបុណ្យផ្កាហើយបុណ្យផ្កាក្នុងថ្ងៃនេះទៅតាមទ្រឹស្ដីដែលព្រះមហាថេរដណ្ដឹងសួរអំបញ្ញមិញបុណ្យផ្កានោះបែងចែកចេញជាពីរប្រភេទដែលឲ្យងាយយល់ណាបែងចែកចេញជាពីរប្រភេទប្រភេទទី1គឺបុណ្យផ្កាវិរិជាតិធម្មតាមានន័យថាបុណ្យផ្កាដែលញាតិញោមពុទ្ធបរិស័ទបាននាំមកនៅផ្កាស្រស់ទាំងឡាយផ្សេងផ្សេងនៃការតុបតែងដែលមានផ្កានៅខាងមុខនេះមានផ្កាសម្រាប់បូជាព្រះពុទ្ធរូបហើយនឹងមានផ្កាផ្សេងផ្សេងទៀតសម្រាប់បូជានឹងតកតងជាមួយនឹងរឿងផ្កាស្រស់ប៉ុណ្ណឹងបូជាបានរយៈពេលខ្លីតែបុណ្យផ្កាមួយទៀតដែលញាតិញោមពុទ្ធបរិស័ទកំពុងតែធ្វើក្នុងថ្ងៃនេះដែលលោកឲ្យឈ្មោះថាបុណ្យផ្កាប្រាក់សាមគ្គីប្រយោជន៍នៃបុណ្យផ្កាប្រាក់សាមគ្គីនេះញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាការប្រឹងប្រែងដែលញាតិញោមពុទ្ធបរិស័ទបានធ្វើការលះដែលកើតចេញពីចិត្តឬជាចិត្តដែលប្រកបដោយសមាទិដ្ឋិដែលញាតិញោមពុទ្ធបរិស័ទគិតឃើញយល់ឃើញត្រង់ត្រូវទៅតាមផ្លូវព្រះពុទ្ធតម្រាស់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីបានជាសារៈប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទដែលអាត្មាលើកក្នុងប្រសូត3ដកថាជញ្ជូនទ្រព្យចេញដាក់ទីទួលសុវត្ថិភាពហើយជញ្ជូនចេញមកធ្វើបុណ្យផ្កាប្រាក់ញាតិញោមញោមចងចាំថាបុណ្យទាំងឡាយឲ្យផលមិនច្រឡំម្ចាស់បុណ្យទាំងឡាយឲ្យផលមិនវង្វេងម្ចាស់បុណ្យទាំងឡាយឲ្យផលទៅតាមកាលណែទៅតាមកាលកាលណាបើញោមធ្វើបុណ្យពីក្មេងជាសញ្ញាណនៃការមានទ្រព្យធនតាំងពីក្មេងប្រសិនបើញាតិញោមចាំដល់ខ្លួនចាស់ហើយចាំធ្វើបុណ្យជាសញ្ញាណដល់កាលដែលញាតិញោមពុទ្ធបរិស័ទមានវ័យចំណាស់ទៅយើងទទួលបានផលប៉ិនបើតាមកំណត់អាត្មាទេណាថាធ្វើបុណ្យពីក្មេងទៅបានផលពីក្មេងហើយមានទ្រព្យពីក្មេងទៅយើងវាសនុកចាយមានទ្រព្យពីក្មេងទៅយើងសនុកចាត់ចែងមានទ្រព្យពីក្មេងទៅយើងអាចអភិវឌ្ឍបានច្រើនចំណុចផ្សេងផ្សេងទៀតតែប្រសិនបើចាំដល់ខ្លួនចាស់ញោមមួយពិបាកណាស់ឥឡូវកូនគេឲ្យ1លាន2លានមកឯងមិនដឹងយកទៅចាយនៅឯណាបើឯងវាចាស់ទៅហើយបើយកទៅទិញបាញ់ឆែវយកទៅទិញចក្រច័ន្ទយកទៅទិញបង្អែមយកទៅទិញចំអាបពិបាកទៅទិញដល់ប្រើឲ្យគេទៅតែបើសិនតែមានទ្រព្យពីក្មេងល្អណាស់ញោមល្អលើសអ្វីអ្វីចេញញោមនៅក្មេងនៅដើរបាននៅជិះម៉ូតូកើតនៅជិះឡានកើតញោមមានទ្រព្យច្រើនទិញឡានជិះចង់ទៅលេងកែបក៏បានទៅលេងប្រាសាទព្រះវិហារក៏បានទៅលេងសៀមរាបអង្គរវត្តក៏បានទៅលេងនៅឯណាក៏បានដែរក កន្លែងល្អល្អមានច្រើនចង់ធ្វើយ៉ាងណាញោមចង់ធ្វើបុណ្យវត្តណាញោមចង់ចូលកសាងវត្តណាញោមចង់ធ្វើជ្រះថ្លាទៅរាប់បាតប្រសង់នៅទៅនេះរាប់បាតប្រសង់នៅវត្តនេះវត្តនោះអូយមានទ្រព្យពីក្មេងអាត្មាថាល្អហើយជាពិសេសជ្រះថ្លាធ្វើបុណ្យពីក្មេងហើយដល់ពេលយើងទទួលបានផលពីក្មេងអ្នករឿងហ្នឹងវាល្អបូកនឹងល្អណាញាតិញោមប៉ុន្តែញាតិញោមពុទ្ធបរិស័ទរឿងសំពាយនៃបុណ្យនេះញោមញោមខ្លះគ្មានទ្រព្យហើយចាយទ្រព្យមិនកើតញោមដែលស្ដាប់រឿងសទ្ធិចុងអង្គឯងញាតិញោមសទ្ធិចុងអង្គសទ្ធិទឹកជ្រក់ហ៎ញោមសទ្ធិចុងអង្គសទ្ធិទឹកជ្រក់នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយមានទ្រព្យហើយតែមិនចេះចាយវាយទ្រព្យអង្គដើមដើមអង្គដែលគេហៅថាដើមអង្គណាអង្គដែលវាពេញក្របវែងវែងអង្គដែលវាបាក់ជាពីរហ្នឹងក៏ហូបមិនកើតដែរតែបើអាចុងអង្គកណិតកណាត់ល្អិតទូចទូចហ្នឹងអូយឆ្ងាញ់អីឆ្ងាញ់ម្ល៉េះតែវាឆ្ងាញ់អញ្ចឹងណាញោមហើយដល់ពេលឆ្ងាញ់ហ្នឹងអូហើយដល់ពេលអាជ្រក់ស្ពៃអីហ្នឹងស្ពៃអីហូបមិនកើតទេវាឆ្ងាញ់តែទឹកជ្រក់ដែរមែនទេញោមណែហើយដល់ពេលអញ្ចឹងញាតិញោមពុទ្ធបរិស័ទមានទ្រព្យហើយចាត់ចែងចាយវាយទ្រព្យមិនកើតប្រកបដោយមច្ឆរិយៈវាមិនមែនជាសញ្ញានៃសេចក្តីល្អដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយគួរធ្វើទេហើយមួយទៀតដោយរឿងអានន្ទសេដ្ឋីអានន្ទសេដ្ឋីញាតិញោមពុទ្ធបរិស័ទទាំងឡាយកំណាញ់រិស្វិតមិនហ៊ានធ្វើបុណ្យហើយដល់ពេលអានន្ទសេដ្ឋីហ្នឹងអស់អាយុកាលបានកើតជាសំណក់កាលពីនៅជាមនុស្សអត់ចេះធ្វើបុណ្យទេឲ្យតែឃើញព្រះសង្ឃនិមន្តមកអត់ដាក់បាតព្រះសង្ឃទេអត់ទៅចូលចិត្តសមណៈទេដល់ពេលចំណេជេកាលមកខាងក្រោយស្លាប់ទៅអនន្តសេដ្ឋីហ្នឹងបានកើតទៅជាសំណក់នៅការពារទៀតគ្រាន់តែឃើញព្រះសម្ពុទ្ធនិមន្តមកទ្រង់បាតនិយាយពីសំណក់ហ្នឹងវាព្រុសព្រុសកាយវិការព្រុសដេញមិនឲ្យចូលខ្លាចកូនចៅរបស់ខ្លួនអស់ទ្រព្យព្រុសដាក់បាតសមណៈដល់ពេលព្រះសម្ពុទ្ធមានញាណដ៏ពិសេសដឹងអូអនន្តសេដ្ឋីដល់ពេលអញ្ចឹងព្រះពុទ្ធទ្រង់មានញាណដ៏បរិសុទ្ធណាបានដឹងឲ្យជ្រាបច្បាស់ដល់ពេលបានដឹងឲ្យជ្រាបច្បាស់ព្រះពុទ្ធទ្រង់សម្ដែងនេះឯងមកព្រុសអីព្រោះតែឯងកំណាញ់រិស្វិតព្រោះតែឯងខាខាំងអ្នកធ្វើបុណ្យហ្នឹងបានជាបច្ចុប្បន្នអ្នកឯងមកកើតជាសំណក់ដល់ពេលសំណក់ហ្នឹងស្ដាប់បានថយក្រោយរៀងស្រូញស្រូញលែងហ៊ានព្រុសទៅមកខាងចឹងតាក់ទងជាមួយនឹងសេចក្តីជ្រះថ្លាដែលញាតិញោមពុទ្ធបរិស័ទបានធ្វើបុណ្យផ្កាប្រាក់សាមគ្គីបើទៅតាមទ្រឹស្ដីមួយដែលលោកសំដែងថាចំណេញលើចំណេញញាតិញោមទ្រឹស្ដីព្រានគេថាបាញ់មកព្រួញបានសត្វពីរមែនទេញោមបាញ់មកព្រួញបានសត្វពីរចឹងញាតិញោមពុទ្ធបរិស័ទរឿងបាញ់មកព្រួញបានសត្វពីរជារឿងប្រៀបធៀបទេតែពេលនេះញាតិញោមពុទ្ធបរិស័ទញោមធ្វើម្ដងតែញោមត្រូវបានទទួលអានិសង្សពីរយ៉ាងណាញោមថ្ងៃនេះបានអានិសង្សពីរយ៉ាងហើយញាតិញោមបើសិនតែញោមប្រុសមកញោមស្រីអត់មកទៅដល់ចែកបុណ្យញោមស្រីផងនេះឯងស្ដាប់លោកទេសនាថាបានបុណ្យពីរយ៉ាងបានអានិសង្សពីរយ៉ាងធ្វើបុណ្យម្ដងតែបានអានិសង្សពីរយ៉ាងចឹងលេយ៉ាងម៉េចចែកគាត់ផងណាបើតាមកត្រូវចែកយាយនៅឯផ្ទះតែបើយាយមកត្រូវចែកតានៅឯផ្ទះព្រោះជួនកាលมันអាចមកទាំងពីរអ្នកបានទេព្រោះហេតុអីអឺចាស់ចាស់ហើយការកូនហើយអស់ដូចកំមុំកំឡោះសាថ្មីចឹងចឹងបើសិនឧទាហរណ៍តាមកយាយនៅចាំផ្ទះបើថាយាយមកតានៅចាំផ្ទះចឹងឥឡូវនេះញាតិញោមធ្វើម្ដងតែត្រូវបានទទួលបានអានិសង្សពីរយ៉ាងគឺទី1អានិសង្សកើតចេញអំពីបុណ្យផ្កាប្រាក់ដែលញាតិញោមបានធ្វើ មួយទៀតអានិសង្សដែលកើតចេញអំពីការកសាងសាលាធម្មសភាដែលបំរុងឬការប្រុងទុកដើម្បីនឹងបញ្ចុះបឋមសិលានាវេលាស្អែកពេលព្រឹកណាញោមអញ្ចឹងបុណ្យផ្កាប្រាក់នេះពេលដែលប្រមូលថវិកាបានយកទៅកសាងសាលាធម្មសភាគេណាញោមឃើញបុណ្យបានពីរទេមួយអានិសង្សកើតចេញពីការធ្វើបុណ្យផ្កាប្រាក់មួយទៀតអានិសង្សកើតចេញពីការកសាងសេនាសេនទានគឺសាលាធម្មសភាណែឃើញទេឃើញឃើញឃើញអានិសង្សវាកើតឡើងអញ្ចឹងទេប៉ុន្តែត្រឡប់មកវិញញាតិញោមចម្រើនពរអានិសង្សអាត្មាគិតថាបានមិនដូចគ្នាទេញោមខ្លះបានចិត្តពេញញោមខ្លះបានកន្លះញោមខ្លះមិនបានកន្លះញោមខ្លះបានបន្តិចមែនទេញោមហើយណែដូចព្រះមហាថេរបញ្ជាក់ថាញោមខ្លះអត់ទៀតចឹងរឿងនេះញាតិញោមពុទ្ធបរិស័ទអាត្មានឹងសម្ដែងបញ្ជាក់ប្រាប់ញាតិញោមតាក់ទងជាមួយនឹងផ្លូវចិត្តឬសទ្ធាប្រកបដោយញាណសម្បយុទ្ធដែលញាតិញោមពុទ្ធបរិស័ទបានអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យផ្កានេះហើយដែលអាត្មាបញ្ជាក់ថាធ្វើបុណ្យម្ដងបានអានិសង្សពីរយ៉ាងហ្នឹងប្រសិនបើញាតិញោមមានសទ្ធាជ្រះថ្លាប្រកបដោយញាណសម្បយុទ្ធគឺសេចក្តីជ្រះថ្លាប្រកបដោយបញ្ញាមោះមុតដែលមានសេចក្តីជ្រះថ្លាមោះមុតហើយជាពិសេសកុំកង្វល់ចំពោះមច្ឆរិយៈកុំកង្វល់ចំពោះសេចក្តីកំណាញ់កុំកង្វល់ព្រោះការឲ្យទានពីព្រោះដោយព្រះមហាថេរបញ្ជាក់ថាញោមខ្លះអត់មានអត់បានអានិសង្សហ្នឹងទេជួនកាលញោមខ្លះគាត់ធ្វើគាត់ឲ្យទានឬគាត់ធ្វើបុណ្យផ្កាប្រាក់ដើម្បីបៀតបៀនញោមខ្លះក៏បៀតបៀនខ្លួនឯងញោមខ្លះក៏បៀតបៀនអ្នកដទៃជួនកាលញោមកេះគ្នាអីឯងបុណ្យផ្កាឯងបានប្រមាណអូដើមផ្កាឯងបានប្រមាណដល់ពេលញោមមួយទៀតប្រាប់ដើមផ្កាខ្ញុំបាន250,000ដល់ពេលងាកមកវិញជុំបុណ្យផ្កាឯងបានដល់240,000វិញកេះហើយថែម20,000ទៀតឲ្យលើគេបាន10,000មែនទេញោមអេឲ្យលើគេបាន10,000ហើយដល់ពេលអញ្ចឹងជាកេះកេះតគ្នាដល់ពេលទៅកេះប្រាប់គេអញទៅធ្វើបុណ្យអញធ្វើបុណ្យមិនឲ្យចាញ់គេទេអញយេអញធ្វើបុណ្យមិនឲ្យចាញ់គេទេណែមែនទេរឿងនេះញាតិញោមពុទ្ធបរិស័ទប្រសិនបើសទ្ធាជ្រះថ្លាមុតមមទៅតាមពុទ្ធតម្រាស់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាសទ្ធាប្រកបដោយញាណសម្បយុទ្ធជឿជាក់ច្បាស់ត្រង់វាចេញពីផ្លូវចិត្តមកអូយល្អអីល្អម្លេះមែនទេញោមយើងធ្វើកុំមានគំនិតតែចង់ចាញ់ចង់ឈ្នះយើងធ្វើកុំដើម្បីមានគំនិតថាជួនកាលញោមខ្លះគិតតែចេះដែរឯងមកតាំងពីណាពីណីមកតាំងពីស្រុកយៈមកដល់ស្រុកមនុស្សឯងជួបគ្រូចៅអធិការថ្ងៃមុនថារុះរាយណាឯងហ្មងមកថាចោលហ្មងចោលដល់ចោលមិនបានទេហ្មងផ្ញើថាមិនផ្ញើទេចង់ឲ្យបានមកជួបប្រភពដល់ពេលមកដល់បានជួបប្រភពមកបន្តិចគ្រូចៅអធិការមុនទៅខាងនោះបន្តិចមុនទៅខាងនោះបន្តិចញោមខ្លះឯងដូចអន់ចិត្តតែបើសិនបើញោមអន់ចិត្តនឹងយកចិត្តអន់មកណាញោមហើយធម្មតាញាតិញោមចង់បានរបស់ល្អឯងទាំងញោមទាំងអាត្មាចង់បានរបស់ល្អណាហើយបើមិនជឿសួរញាតិញោមមកសាលាហ្នឹងប្រសង់គង់ប្រមាណអង្គទាំងព្រះមហាថេរបើថាចង់បានតែរបស់ល្អហ្នឹងប៉ុន្តែរឿងល្អនិងមិនល្អញាតិញោមពុទ្ធបរិស័ទទាំងឡាយ រឿងល្អប្រៀបដូចជាវត្ថុធាតុដើមតែរឿងដែលចិត្តចិត្តរបស់យើងប្រៀបដូចជាពុំរីឯរឿងល្អប្រៀបដូចជាសំងតែយកអាហ្នឹងយកមកដាក់ក្នុងពុំតែពុំល្អក្បាច់ល្អតែពុំអាលេះកក្បាច់អាលេះតាមពុំណែរឿងហ្នឹងឯងចឹងញាតិញោមព្យាយាមធ្វើចិត្តខ្លួនឯងណាព្យាយាមរៀនធ្វើចិត្តខ្លួនឯងឲ្យស្ងប់ឲ្យមានគោលដៅត្រឹមត្រូវហើយជាពិសេសធ្វើទានឲ្យប្រកបដោយចាកៈឧទាទានអ្នកប្រែថាការឲ្យដល់ពេលចាកៈការលះចង់និយាយថាជួនកាលឲ្យដូចជាទ្រឹស្ដីដែលអាត្មាបញ្ជាក់បាញ់មិញធ្វើបុណ្យផ្កាដែលអាត្មាបញ្ជាក់បាញ់មិញហ្នឹងកេះសួរយាយដើមផ្កាយាយឯងប្រមាណ250,000ហេឯងតែ24ថែម2ទៀតដល់លើសយាយហ្នឹង10000អាហ្នឹងទៀនណាទៀនតែប្រសិនបើចាកៈមិនអញ្ចឹងទេញាតិញោមធ្វើទៀនតាមកម្លាំងទ្រព្យមិនឲ្យលើសហួសបង្គាប់ដែលខ្លួនមាននាំឲ្យចំណាយធនធានឥតបានផលចឹងទៅតាមអ្វីដែលយើងបានគិតទុកទៅតាមអ្វីដែលយើងបានជ្រះថ្លាទៅតាមអ្វីដែលយើងបានកំណត់តាំងពីថ្ងៃមុនប៉ុន្តែប្រសិនបើលើសកំណត់សូមឲ្យលើសកំណត់ដោយហេតុមួយគឺប្រកបដោយសេចក្តីជ្រះថ្លាឧទាហរណ៍ថាសេចក្តីជ្រះថ្លាដ៏ល្អមកពីផ្ទះថាម៉ងចូលតែ100000ទេដល់ទៅពេលមកដល់ឃើញជ្រះថ្លាទីធ្លាស្រឡះស្អាតល្អឡើងមកលើសាលាប្រគូចារិកាតុបតែងផ្កាល្អប៉និតកើតសេចក្តីជ្រះថ្លាអេឯងជ្រះថ្លាកាលពីផ្ទះថាចង់ចូលតែប៉ុណ្ណេះដល់ពេលមកដល់នេះថែមប៉ុណ្ណេះទៀតនេះគឺជាសេចក្តីជ្រះថ្លាដ៏ល្អដែលយើងគួរគប្បីគិតដែលយើងគួរគប្បីចងទុកក្នុងចិត្តហើយជាពិសេសញាតិញោមផ្ដល់ជាគំនិតមួយប្រសិនបើញោមជ្រះថ្លាហើយញោមធ្វើដោយត្រង់កុំព្រោះតែរឿងចុចចុចម្នេះញាតិញោមឧទាហរណ៍ថាហេឯងមកកំអីចូលប៉ុនច្រើនណាតើទឹកនំរៀងមិនសូវឆ្ងាញ់លេះណាហ្នឹងញោមលេះអើកំអីឯងត្រូវចូលប៉ុនច្រើនណាប៉ុន្តែគ្រូចៅដីកាមុខរៀងដូចមរីកសោះកំអីត្រូវចូលប៉ុនច្រើនណាឯងត្រូវដាក់មក2 3លានប៉ុន្តែគ្រូចៅដីកាអត់សួរឯងតិចសោះចូលមកលានបានណាជាលេះណាញាតិញោមអាហ្នឹងលេះហើយលេះហ្នឹងកើតចេញពីណាកើតចេញពីចិត្តខ្លួនឯងពេលដែលលេះកើតចេញពីចិត្តខ្លួនឯងវានឹងធ្វើឲ្យចិត្តខ្លួនឯងរងទុកដូចគ្នាច្រេះកើតហើយអំពីដែករមីស៊ីនៅដែកនោះវិញចឹងចិត្តដែលអន់ចិត្តដែលបរិបូរដោយបលិពោតចិត្តដែលបរិបូរដោយច្រេះហើយនឹងខ្ញាចិត្តបរិបូរដោយគ្រឿងសៅមងគ្រឿងសៅមងនោះវានឹងធ្វើឲ្យចិត្តរបស់យើងសៅមងទៅតាមវត្ថុទាំងអស់នោះចឹងជាគោលការណ៍មិនបាច់គិតទេញោមបញ្ជាក់ជូនញាតិញោមថាកុំបាច់គិតច្រើនបើញោមជ្រះថ្លាប៉ុណ្ណាញោមធ្វើប៉ុណ្ណឹងញោមមិនបាច់ងាកក្រោយមិនបាច់ងាកក្រោយដូចអាត្មាថាសួរញោមយាយផ្កាយាយឯងប្រហែល250,000អេដល់លើសយាយនឹងតិចមិនបានតែអញ្ចឹងមិនបានទេមែនទេញោមការឲ្យទានឬការបរិច្ចាគទានឬការធ្វើបុណ្យផ្កាប្រាក់នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយដល់ពេលរហូតពីហ្នឹងពីផ្កាប្រាក់ហ្នឹងមកផ្កាប្រាក់សាមគ្គីមែនទេញោមចឹងផ្កាមានពីរប្រភេទបន្ទាប់ពីហ្នឹងមកសាមគ្គីដល់ពេលផ្កាប្រាក់សាមគ្គីចឹងសាមគ្គីក្នុងថ្ងៃនេះហើយញាតិញោមជាប្រវត្តិសាស្ត្រដែរអាត្មាធ្លាប់មកនៅវត្តមង្គលគិរីហៅវត្តបពលនេះតាំងពីឆ្នាំ2008 ណាញាតិញោមតាំងពីឆ្នាំ2008រហូតមកទល់ថ្ងៃនេះឆ្នាំនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយជាង10ឆ្នាំណាហើយកម្មវិធីដែលមានមនុស្សច្រើនដែលសារហ្នឹងឯងឃើញមានមនុស្សច្រើនបរាល់ដងមនុស្សតែ2 3ប្រឡោះហើយណាតែថ្ងៃនេះមនុស្សពេញសាលាទាំងតសយាមទៅនោះទៀតឃើញថាការសាមគ្គីរបស់ញាតិញោមពុទ្ធបរិស័ទឬការចូលរួមចំណែកគ្រប់គ្រងគណៈគ្រប់គ្រងវត្តហើយជាពិសេសសាមគ្គីភាពដែលញាតិញោមពុទ្ធបរិស័ទមានរវាងគ្នានឹងគ្នាដែលប្រសិនបើញាតិញោមស្រុះស្រួលចឹងសាលាធម្មសភា30ម៉ឺនហ្នឹងអាត្មាថាមិនយូរទេតាន់តិចហើយកម្លាំងសាមគ្គីញាតិញោមពុទ្ធបរិស័ទទាំងឡាយប្រសិនបើញាតិញោមមួយនាក់ស្មើនឹងអំបោះមួយសរសៃញោមម្នាក់ស្មើនឹងអំបោះមួយសរសៃប្រសិនបើអំបោះនោះគួរបានរាប់ពាន់រាប់ម៉ឺនសរសៃអាចសណ្ដោងណាអាចសណ្ដោងអាចសណ្ដោងអាចស្ទូចអាចលើកវត្ថុដ៏ធ្ងន់បានចឹងបញ្ជាក់ឡើងវិញកម្លាំងសាមគ្គីនេះធំធេងណាស់ញាតិញោមញោមធ្លាប់ស្ដាប់ថាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់យ៉ាងនេះញាតិញោមឧទាហរណ៍ថាប្រសិនបើញោមបែកបាក់សាមគ្គីញោមនេះទៅនេះញោមនោះទៅនោះឧទាហរណ៍ថាជើងវត្តនឹងមានប្រមាណឧទាហរណ៍ថាមាន100គ្រួសារ30គ្រួសារទៅស្លាទៅ30គ្រួសារអញ្ចឹងទៅជាប្តីទៅហើយដល់ទៅពេល30គ្រួសារទៀតទៅដោមអីចឹងទៅដល់ទៅពេលនៅសល់ហ្នឹងបានដល់ប្រមាណបើទៅនោះ30ទៅនោះ30សល់10ហ្នឹងមែនទេញោមចឹងងាប់ហ៎បាទប៉ុន្តែថ្ងៃនេះញាតិញោមសាមគ្គីភាពគ្នាល្អណាស់និងសាមគ្គីភាពគ្នាល្អណាស់បានបង្កើតជាបុណ្យប្រាក់បុណ្យការប្រាក់សាមគ្គីហើយជាពិសេសដើម្បីបានជាប្រយោជន៍ហើយដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទទួលបានបុណ្យពេញលេញទទួលបានអានិសង្សពេញលេញសូមឲ្យញាតិញោមពុទ្ធបរិស័ទធ្វើចិត្តខ្លួនឯងដែរធ្វើចិត្តខ្លួនឯងបើអង្គុយស្ដាប់ធម៌ស្ងប់ស្ងាត់អារម្មណ៍ទៅតាមសំឡេងដែលធម្មកថាកំពុងតែសម្ដែងទៅតាមសេចក្តីជ្រះថ្លាជាពិសេសដើម្បីនាំមកនៅប្រយោជន៍ហើយចិត្តជាធំចិត្តជាប្រធានចិត្តជាឫសគល់ចិត្តជាសភាវៈដល់មុនណែចិត្តហ្នឹងប្រសើរលើសគេណាតែប្រសិនបើយើងធ្វើឲ្យល្អគឺទទួលបានផលល្អតែប្រសិនបើយើងធ្វើចិត្តមិនបានល្អទេដោយអាត្មាបញ្ជាក់ឃ្លាខាងដើមពុំល្អក្បាច់ល្អពុំរលេះកក្បាច់រលេះតាមចឹងញាតិញោមគិតរឿងសេចក្តីជ្រះថ្លាទៀមទាយកផលឡានិសង្សកើតចេញពីបុណ្យផ្កាប្រាក់និងកើតចេញអំពីការចូលរួមចំណែកកសាងសាលាធម្មសភាតែយើងទៀមទារឿងហ្នឹងយើងមិនបាច់ទៀមទារឿងថាអេឯងមកធ្វើបុណ្យថ្ងៃនេះមករត់នំបញ្ចុកមកពេលឥឡូវអត់បាននំបញ្ចុកប៉ុន្តែអាត្មាថាមិនខ្វះទេនំបញ្ចុកឯហ្នឹងដូច1000អឺមួយតោននោះណាមែនទេញោមខ្លាចតែញោមហូបអស់ផងមិនដឹងនោះព្រោះញាតិញោមប៉ុណ្ណឹងបើគិតទៅប្រហែលជាថាអស់មិនដល់កន្លះតោនទេអញ្ចឹងទឹមលឺអាត្មាមុនកាត់ខាងក្រោយនេះបាញ់មិញថាទឹមអស់2 3ខ្ទះហ្នឹងនៅសល់ប្រមាណខ្ទះទឹកទៀតនោះណានៅសល់ច្រើនណាស់